រស់នៃព្រះធម៌វិញ្ញាណមានទ្វារ6នៅលើសម្បកមានភ្នែកត្រចៀកច្រមុះអណ្តាតកាយនិងទ្វារមនោគ្រប់ទ្វារទាំងអស់វិញ្ញាណត្រូវបានទទួលនៅរស់អាចឆ្ងាញ់ឬមិនឆ្ងាញ់តាមភ្នែករស់រូបល្អគូជាទីកប់ភ្នែកណាស់ណោនេះគឺរស់តាមភ្នែករស់តាមត្រចៀកគឺសំឡេងនឹងពីរស់ណាស់រស់តាមច្រមុះយីក្លិននេះអីក៏ក្រអូបឈ្ងុយខ្លាំងម្លេះរស់តាមអណ្តាតគឺរស់សេចក្តីអីក៏ឆ្ងាញ់ខ្លាំងម្លេះរស់តាមកាយយីអាកាសធាតុនេះអីក៏ត្រជាក់ស្រួលខ្លួនម្លេះព្រះពុទ្ធសម្ដែងថាគ្មានរស់ឯណាឆ្ងាញ់ជាងរស់ព្រះធម៌ទេសប្បរសង្ឃធម្មរសោជានិតិគឺរស់នៃការស្ដាប់ការបញ្យលធម៌យល់ឆ្ងាញ់តាមទ្វាមនោរស់ជាតិមួយនេះឆ្ងាញ់ជាងរស់តាមទ្វាទាំង5ដតីទៀតចុះបើមនុស្សនិយាយថារឿងខំវាសនាជាអ្នកបំភ្លឺធម៌ឬអត់អញចាំមើលខំវាសនាបានឈានឬអត់ចេះហោះឬអត់អញចាំតែមើលចំណុចនឹងទេនេះប្រងឆ្ងាញ់តាមទ្វាភ្នែកទៀតហើយរសជាតិតាមទ្វាខួរគឺអត់តែដដែលទៀតហើយសម្រាប់មនុស្សប្រភេទនេះគឺទោះពូបានឈានក៏ពួកគេសប្បាយនឹងមើលពូហោះតែប៉ុណ្ណោះគឺវិញ្ញាណគេសប្បាយឆ្ងាញ់តាមតែទ្វាភ្នែកទេតែវិញ្ញាណតាមទ្វាខួរដែលមិនយល់ធម៌នៅតែស្ដាប់ឬអានសំណេរពូមិនយល់មិនស្គាល់រសជាតិដ៏ឆ្ងាញ់តាមទ្វាខួរតែដដែលនឹងពូហៅមនុស្សប្រភេទនេះថាជាមនុស្សខ្វាក់ខួរបើខួរខ្វាក់ហើយតាខួរនោះនឹងបានទទួលរសជាតិឆ្ងាញ់តាមទ្វាមនោយ៉ាងម៉េចទៅព្រះពុទ្ធសម្ដែងថាយល់ធម៌ទើបស្គាល់ព្រះពុទ្ធបើមិនយល់ធម៌ទេមិនស្គាល់ព្រះពុទ្ធឡើយព្រះពុទ្ធសម្ដែងពន្យល់អំពីដំណើរធម្មជាតិមនុស្សដែលខួរគេមិនមែនជាទ្វាមនោស្ដាប់ធម៌ដែលព្រះពុទ្ធសម្ដែងមិនយល់នោះគេមិនស្គាល់ព្រះពុទ្ធទេយោធម្មង្គបស្សតិសោម៉ង្គបស្សតិបើឃើញព្រះពុទ្ធហោះរួចហើយហើយការឃើញនោះនាំឲ្យស្គាល់ព្រះពុទ្ធនោះព្រះពុទ្ធមិនសម្ដែងត្រង់ចំណុចនេះទេដូចគ្នានឹងពូបើទ្វាខួររបស់គេគ្មានសមត្ថភាពអានសំណេរពន្យល់ពីធម៌ដែលព្រះពុទ្ធត្រាស់ដឹងរបស់ពូមិនយល់ទេហើយចាំមើលពូហោះនោះគេមិនស្គាល់ថាពូជាអ្នកបំភ្លឺមេរៀនប្រពុតសាជាថ្មីនោះទេ